ไปเอ่ยบ้องน่ะสิบ้องได้แต่มีได้อยู่บ่จักไผบ้องทักไปเตียดมื้อไงๆก็ไปเล่นโทรศัพท์ก็ไปเล่นเกมไว้ได้ความจังบ่อืมตอนไหนจ้องแม่บ่ไหนตามมาหือบ้องนานาติบ่ไหนจ้องบ้องตามลวงตามตอนไหนก็ไปแม่นบ้องถ้ามีไปเรียกลูกนายได้นะแม่นตามลูกนายก็ไปก็ไปเรียกเด้มันก็บ้องใหญ่จังบ่ไอ้ครับบ่ไอ้จ้ําบ่ไอ้ครบสัญญาជាមួយខ្ញុំមិនខ្លះបងឯងថាបងឯងអត់ធ្វើឲ្យខ្ញុំគិតច្រើនទេបងឯងថាបងឯងស្រឡាញ់ខ្ញុំហើយចောင်းឥឡូវមិនបងឯងប្រែប្រួលច្រើនម៉េះអូនឯងចောင်းឲ្យបងនិយាយធ្វើម៉េចអូនឯងនិយាយច្រើនម៉េះធ្វើម៉េចបានឯងសប្បាយចិត្តបងឥឡូវដូចជាមានអារម្មណ៍ថាមានអារម្មណ៍ថាម៉េចបងឯងចង់បែកពីខ្ញុំមែនអត់បងឯងនិយាយអើយ៉ាងណាកាន់តែមែនតែនឯនេះកាន់តែមែនតែនជាមួយបងមែនតើហើយអូនឯងកាន់តែធ្វើឲ្យបងធុញមែនតើនេះបើអ្ហ្មាយបន្តមកគ្នាទៀតបានចុះឲ្យកាច់ចង់គិតមិនគិតធុញខ្ញុំតើកលើពាក្យហ្នឹងចឹងរបស់បងឯងទៅបងអ៊ំនឹកស្មានថាមួយថ្ងៃប្រែប្រួលថាអញសោះអូនឯងនេះជួចជិញមួយបងណាស់ទៀតបងធុញមួយឯងនេះបាយគ្នាបាយគ្នាបាយនិយាយពាក្យហ្នឹងមកបាយមកនឹងនិយាយមួយថ្ងៃមិនគិតអត់បាយមិនបានគិតអត់គិតពីពេលដែលយើងបានស្រឡាញ់គ្នាដំបូងគិតពីពាក្យដែលបងបានសន្យាជាមួយអូនបងថាបងស្រឡាញ់អូនបងមិនឲ្យអូនគិតច្រើនទេតែឥឡូវបងប្រែខ្លាំងហើយបងធុញបងតើធុញមួយឯងបងរត់ថាមិនឯងធ្វើចឹងណាស់ខ្ញុំតើមិនស្អប់បងឯងព្រះសម័យអូនបងពិតជាស្រឡាញ់អូនខ្លាំងតែបងមិនអាចរស់នៅជាមួយអូនបានទៀតទេបងមិនអាចឲ្យណៃលំបាកព្រោះតែបងបានទេសូមអូនទៅរកអ្នកថ្មីដែលមានអនាគតល្អជាងបងចុះតានោះគឺរដ្ឋាតាតោះយើងកំពុងតែកត់ថាទៅជួបគាត់ផងអឺរដ្ឋាមែនតាតាអេរដ្ឋាមិនធ្វើអីណាមើលទៅតែពួកអាយដូចជាឆាតបងហើយសង្ស័យតើមានធ្វើជាមួយនឹងរយៈស្មីទៀតថាមើលទៅសំឡាញ់គ្នាបានបាយគ្នាមួយរយៈស្មីរដ្ឋាចង់គ្រប់ឆ្នាំហើយបាយគ្នានឹងមិនសំឡាញ់ខែលោកអើមួយគ្នាសឹងអីណាអីមែនតើគឺគ្នាចរិយាទៅចោលនេះនេះមានន័យថាអាចស្រឡាញ់គ្នាហើយមែនអត់នេះគឺស្រឡាញ់នេះស្រឡាញ់ដូចតែដើមដូចតែមុនទៅតើតើស្រឡាញ់ហេតុអីក៏អាចចាក់ចាញ់ស្រឡាញ់គ្នាមានរឿងចង់ប្រាប់ហើយគ្នាបានលាក់ទុកនេះហើយគ្នាស្រឡាញ់នាងស្រឡាញ់អស់ពីចិត្តហើយគ្នាក៏មិនចង់ថៃអនាគតរបស់នាងដែរប៉ុន្តែគ្នាចង់ឲ្យនាងមានអនាគតល្អជាមួយអ្នកស្ដីសាងអនាគតជាមួយអ្នកថ្មីគ្នាប្រាប់ឲ្យចុះគ្នាកាន់មហារិទ្ធិណាតាចុងក្រោយដែលមហាព្យាបាលបានទេតែឯងទៅខ្ញុំមិនប្រាប់នាងថាម៉េចមហារិទ្ធិដំណាក់ការចុងក្រោយចុះឯងមិនប្រាប់នាងតាមត្រង់ទៅឯងគន់ចាំតាមទៅខ្លួននឹងបាក់ចិត្តវិញទេពិបាកណាស់ជាមួយពិបាកครับនាងពួកគ្នាមិនចង់ឲ្យនាងពិបាកពួកគ្នាទេ
โอ้ยังจองจัดชิ้นร้อยชิ้นกระบาลยังไปเจียนแบบไอ้ท่านนะฉันกูนะไอ้จบเรื่องแบบนี้เจ้าบอกเลยท่ามันนึกสมานอะไรเปลี่ยนจังซะโอนโยฉลองนักบอลโอนสมโตมอมเมนต์ชงเงยมหาดิดามะกาจังไกรแฮดไอ้บ่มปรับโอน